បាទអញ្ចឹងរូបភាពមកវិញហើយបងប្អូនសូមទស្សនារូបភាពយឺតយឺតបាទនេះបាទទឹកទី1អំបែងមិញនេះគឺថាចេញស្នៀតច្រើនមែនតើបាទកែងក៏មានកណ្ដាប់ដៃជង្គង់នេះកណ្ដាប់ដៃរបស់មេឃាចាប់អោបបាក់បោះកែងពីម៉ាកូសងវិញពីមេឃានេះកែងបាទផ្ដួលមេឃាទៀតនេះកែងមេឃាបាទកាប់ទៅអត់ដល់បាទចូលដៃទាត់ជើងក្រោមបាទដាច់ផ្ងានេះឆក់ស្ដាំដៃលឿនមែនទែនមកជង្គង់ទៀតនេះបាទគឺទៅគាត់ចេញឡាចូលឡាមែនទែនកីឡាករអសង់ទីនេះបាទនេះបាទកែងបអត់ត្រូវបាទ អ្នកឲ្យទឹកចង្ក្រៅ Dragon គុនខ្មែរគឺអន្តរជាតិទី7ទឹកទី2 Round 2 បាទទឹកទី2សម្រាប់ការប្រកួតរបស់កីឡាករទាំងពីរម៉ាកូជាមួយនឹងមឿនមេឃាយ៉ាក់ក្រោមពីរជើងរបស់ម៉ាកូសងវិញពីមេឃាសងទៅសងមកមេឃាញល់ពីរដៃម៉ាកូបាទធម្មតាឆ្វេងស្ដាំបែកទឹកឯងបាទក្តាប់ដៃសងវិញឆក់កែងមេឃាជង្គង់ហក់មកអូយបាទធម្មតាធម្មតាសម្រាប់ម៉ាកូថាអត់បញ្ហាទេបាទអូវាយអត់ជឿពីរដៃរបស់ម៉ាកូស្ដាំរបស់មេឃាមេឃាព្យាយាមម៉ាត់ទាត់ឆ្វេងនេះចូលពេញរបស់មេឃាកាច់ព្រមមេឃាអូយបាទកាន់តែជួចចិត្តហើយកាន់តែជួចចិត្តចាំមកដៃរបស់មេឃាកែងរបស់ម៉ាកូអត់ត្រូវស្ដាំរបស់មេឃាចាប់កាច់អូយអញ្ញាកដាចាប់បបែកបាទចូលច្រើនដែរបើថាមុខម៉ាកើអត់ទាន់មានស្នាមទេអាប៉ុន្តែបើបើកទៅទេអាចមានស្នាមរបស់មេឃាហើយចង្គង់របស់មេឃាម៉ាកើម៉ាកូស្ដាំម្ដាយមេឃាចូលក្រៀកចាក់ចង្គង់មួយម៉ាកើអត់ចង្គង់ទេអត់ចង់លេងចង្គង់កាច់បដួលមួយទៀតយកបន្ទូសិនបាទងើបមកសោចធម្មតាបាទបាទសាក់ពេញខ្លួនអស់ហើយបាទនៅតែមុខឯងអត់ទាន់សាក់សម្រាប់កីឡាករសង់ទីនកែងមួយពេញល្អមែនទែនម៉ាកើម៉ាកូកបោះដោះក្លេចង្គង់មួយកែងឆក់ម៉ាកើកែងរបស់មេគាកែងទៀតអូហូយបាទទៀតមែនទែនអញ្ញាកដាលចាប់បបាយអវ៉ៃជាបន្តមេគាឆ្វេងស្ដាំចូលតាត់ជុះសមុទ្រមួយអូយមកជើងនេះបាទកិច្ចតាន់មេគាអើយបើចូលពិបាកដែរហ្នឹង បាទបែកមឿនមេឃាបាត់ហើយ បាទបែកបាទអូបែកបាត់ហើយបាទស្ដាំម្ដាយកែងសងពីមេគាទាត់ឆ្វេងម៉ាកូស្ដាំមេគាកែងបកមួយល្អមែនទែនបាទអូយជាតិមែនទែនចង្គង់មួយរបស់មេគាបាទមេគាបែកនៅក្រោមច្បោះហើយតែមិនជាធំទេអត់បញ្ហាអត់បញ្ហាធាក់ឆ្វេងរបស់មេគាកែងបុកកណូតមួយរបស់មេគាម៉ាកូស្ដាំម៉ាត់ស្ដាំសងចាក់ជង្គង់កាច់បដួលទៅទាំងពីរតែម្ដង40វិនាទីចុងក្រោយសុំសំលេងហូមួយមកសុំសំលេងជូនត្រាកិនមួយមកអាបន្តការប្រកួតទៀតស្ដាំម្ដាយសងស្ដាំវិញព្រាមព្រាមពីមេឃាបាទក្តៅហើយបាទបែកអីច្រកកែងមួយទៀតមិនដល់អត់ត្រូវពីម៉ាកូសងទីនស្ដាំមួយចាប់គ្រាជាប់ធ្វើម៉េចចង្គង់មួយបាទចង្គង់សងពីម៉ាកូសម៉ាកូអត់ចង់លេងចង្គង់និយាយចំអត់ចង់ចង់បាទចង់វាយប្រយោលច្រើនជាងបាទព្រោះតែអោបជាប់គឺគាត់បាទគាត់បិទបានល្អមែនទេកែងរបស់មេឃាចាប់ទឹកទី2 អរគុណណាស់អទាត់មកជើងឆ្វេងពី Marcos បាទវាយសងបាទមេឃាកាច់ផឹងបាទ Marcos បាទកែងកន្លែងនេះមេឃាទៅហើយទាត់ឆ្វេងរបស់ Marcos ហោមិនឆាកលេងខ្លួន Marcos កាប់មកថែមដូចគ្នាកាច់មកផ្ដួលទាំងពីរបាទអញ្ចឹងរងចាំទស្សនាទឹកផ្ដាច់ព្រាត់បាទការប្រកួតមិត្តភាព អ្នកឲ្យទឹកចង្ក្រៅ Dragon គុនខ្មែរគឺអន្តរជាតិទី7ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final Round បាទទឹកផ្ដាច់ព្រាត់បង្គោលក្រមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមឿនមេឃាបង្គោលខៀវម៉ាកូសកីឡាករបាទអាជេនទីណាអបាត់មួយឆក់ស្រាមចូលស្រាមដូចគ្នាទាត់ជើងក្រោយរបស់មេឃា បាទម៉ាកូសទាត់ឆ្វេងផុតវាយស្ដាមរបស់ម៉ាកូសបោះជង្គង់ជង្គង់របស់មេគាលោកអញ្ញាកដាញែកបំបីបាទឥឡូវនេះម៉ាកូសដើរចូលបាទបាត់ជើងអរិយរបស់ម៉ឺនមីឃាទាត់ជើងក្រោមមួយធាក់ចេញញោបាទឲ្យទៅជាក់ចិត្តឡើងវិញនេះចាំមើលមីឃាលើកមកហើយនៅនឹង អូយ បាទ ចំ ប្រគល់បន្ត បាទតោះទៅទៀតបាទម៉ាកូសបាយកីឡាករបាទជេនីណាតើហើយតើហើយតើហើយតើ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 មីគីបាច់ស្ដាំតែបោះជង្គង់ឆ្វេងជង្គង់របស់ម៉ាកូសជង្គង់ម៉ាកូសជង្គង់មីគីកែងកែងមីគីកាច់ពីម៉ាកូសលោកអញ្ញាកដាលជែកបំបីបាទដែរជួបតទៀតពីម៉ាកូសបាទទាត់មកផុតបាត់បាទមីគីវាយស្ដាំបោះកែងស្ដាំបានមួយទៀតរុញត្រានទៅទប់នៅសង្វៀនបាទលោកអញ្ញាកដាលបំបែកអបែកដែរទេបាទម៉ាកូសបាទដូចមានស្នាមបាទទៅទៀតទាត់ស្ដាំពីមេឃាទាត់ស្ដាំសងវិញរបស់ម៉ាកូសចូលកែងកែងម្នាក់មកកែងរុញទប់ទៅទៀតរបស់មេឃាជង្គង់មេឃាជង្គង់មេឃាបាទជង្គង់មួយពីរលោកអញ្ញាកដាលញែកបំបែកបាទអត់ទេបាទលហិតឃ្លាតចេញពីមេឃាទេបាញ់មិញទាត់ឆ្វេងពីម៉ឺនមេឃាអទាត់ឆ្វេងទៀតចាក់ជង្គង់ម្នាក់មួយកាច់ចាក់ជង្គង់របស់មេឃាទាញមកកាច់ចេញចេញចេញអាចដួលពីលើម៉ឺនមេឃាបាទលោកអញ្ញាកដាចិនរ៉ាទាញបំបែកបាទប្រកួតទៀតតែចូលពីម៉ាកឺសជង្គង់របស់មេឃារុញទៅអើយជង្គង់អូបាទបានអញ្ញាកដាលមកជង្គង់ណាបាទឥឡូវនេះបៃស្ដាមរបស់ម៉ឺនមេឃាកាច់ផ្ដួលផឹងពីម៉ាកូសកីឡាករអាល់ជេនទីណាបាទឬក៏អាសង់ទីនអាទៅទៀតអីចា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 បាទរអល់ជើងតិចបាទពីម៉ាកូសបាទចូលវាយពោះទឹកពីម៉ាកូកែងរបស់ម៉ាកូកែងរបស់មេឃាបាទម្នាក់មកកែងលឿនដូចអីចាបាទនេះគេហៅថា Dragon វត្តកន្ទុយតោះទៅទៀតណែបាទអូបាច់ចាកលេចខ្លួនអីអីបាទចូលកុំកុំកុំបាទពីក្រោយហាមពីក្រោយហាមតោះអចាប់ទឹកល្មមបាទអញ្ចឹងបាទបាញ់មិញបាទកុំឲ្យថា បាទអញ្ចឹងបាទនេះរូបភាពយឺតយឺតបាទកណ្ដាប់ដៃស្ដាំបាទជង្គង់របស់ម៉ាកូសបាទជង្គង់ជង្គង់មេឃាសងវិញកែងបាទឆក់មួយឆក់កែងវិញសងភ្លាមភ្លាមបាទព្យាយាមប្រើកែងច្រើនមែនទែនទឹកចុងក្រោយនេះនេះកណ្ដាប់ដៃស្ដាំអសជ័យនេះគប់មកកែងរបស់មេឃាកែងសងវាមកជាមកាច់កន្លែងនេះដួលទៅទាំងពីរដែរម្ដងបាទមកជង្គង់អញ្ញាកដាលបាទមកជង្គង់ បាទ ដែរ ពឹបមកលោកអញ្ញាកដាល បាទនេះស្ដាំមេឃានេះក្បាលក្បាច់ពិសេសបាទ បាទនេះ Dragon វត្តកន្ទុយ បាទវត្តកន្ទុយ បងកលក្រហមម៉ឺនមេឃាឈ្នះកីឡាករបងគោខៀវម៉ាកូសដោយពិន្ទុ បាទអបអរសាទរកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមិនមេឃាបាទតែជាអ្នកទទួលបាននៅជ័យជំនះខ្មែររបស់យើងបាទមួយទៀតបាទប្រភេទទម្ងន់បាទ63គីឡូក្រាម500 បាទ បាទអញ្ចឹងឥឡូវនេះបាទមេឃាក៏ទទួលបាននៅ